សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរនេះខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញជំរាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថា Idol សំសវណ្ណរៈបកស្រាយបទនេះហើយលទ្ធផលរបស់បងប្អូនពីរោះខ្លាំងមិនសរសើរមិនបានកម្មវិធីដែលល្បីក៏ក្រៅទូទាំងពិភពលោក Inspector Cambodia បានផ្តល់ឱកាសដល់បេក្ខជនដែលចូលរួមប្រឡងច្រៀងទោលឬច្រៀងជាក្រុមក្នុងកម្មវិធីចាស់ប្រឡងចម្រៀងដ៏អស្ចារ្យផ្លែកពីគេមួយនេះម្ចាស់ JLP នឹងទទួលបានប្រាក់រង្វាន់ចំនួន100លានរៀលនិងខ្លាយខ្លួនជាតារាចម្រៀងកងត្រាចំនួនថ្មីរបស់ផលិតកម្មរស្មីហងមាសនារីត្រីយប់ថ្ងៃទី8ខែកញ្ញាឆ្នាំ2019នេះកម្មវិធីប្រឡងចម្រៀងលំដាប់កំពូលល្បីទូទាំងពិភពលោក Inspector Cambodia បានឈានមកដល់វគ្គ Live Show សប្តាហ៍ទី2ហើយក្រុមការរងចាំទស្សនាយ៉ាងជក់ចិត្តដិតអារម្មណ៍ពីទស្សនិកជនរាប់លាននាក់នៅទូទាំងប្រទេសកម្ពុជាដោយឡែកក្រឡេកមកមើលពីបេក្ខជននារីត្រីសប្តាហ៍ទី2នេះគឺបានលើកយកបទចម្រៀងបែបមនោសញ្ចេតនាបែបស្នេហាមកធ្វើការបកស្រាយដោយបានធ្វើឲ្យទស្សនិកជនជាច្រើនមានការស្រឡាញ់និងពេញចិត្តជាខ្លាំងជាមួយនឹងសមត្ថភាពដែលអាចបកស្រាយបទចម្រៀងយ៉ាងពិរោះរណ្ដំបែបនេះចំពោះបេក្ខជនសំសវណ្ណរៈក្នុងសប្តាហ៍ដ៏ពិសេសនេះដែរគឺប្អូនបានធ្វើបានយ៉ាងល្អខ្លាំងតែម្ដងចំពោះបទចម្រៀងនេះហើយលទ្ធផលរបស់បងអូនដែលមានការស្រែកច្រៀងយ៉ាងមានទំនុកចិត្តរហូតធ្វើឲ្យគណៈកម្មការនិងទស្សនិកជនរាប់លានអ្នកមានការពេញចិត្តយ៉ាងពេញទំហឹងតែម្ដងដោយឡែកបើយើងក្រឡេកមកមើលពីលទ្ធផលរបស់បេក្ខជនដ៏មានសមត្ថភាពរួមនេះវិញគឺมันបានធ្វើឲ្យទស្សនិកជនមានការខកចិត្តនោះឡើយដោយលទ្ធផលនោះគឺបេក្ខជនសំសវណ្ណរៈអាចបន្តទៅវគ្គ Live Show សប្តាហ៍ទី3បានចា៎នេះគឺជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងចាស់សំសវណ្ណរៈបកស្រាយបទនេះហើយលទ្ធផលរបស់បងអូននៅក្នុងកម្មវិធីប្រឡងចា៎Inspector Cambodia ដល់កក្រើកល្បីទូទាំងពិភពលោកចាស់ពីរោះខ្លាំងមិនសរសើរមិនបានចាស់ហើយក៏សូមចូលរួមអបអរសាទរដល់ចាស់លោកសំសវណ្ណរៈបេក្ខជនសំសវណ្ណរៈដែលបានចាស់ដែលបានមានឈ្មោះទៅកាន់វគ្គ Live Show សប្តាហ៍ទី3ផងដែរចាស់សូមចូលរួមអបអរដល់បេក្ខជននេះផងចាស់នឹងខ្ញុំក៏សូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មាននិងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នឹងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនឹងខ្ញុំសូមអរគុណសូមគោរពលា